បាទសួស្តីបងប្អូនទាំងអស់គ្នាសម្រាប់រថយន្តបងប្រុសនេះគឺជាប្រភេទរថយន្ត Land Cruiser ដែលបងប្រុសស្កាត់តាំងតែពីផ្លូវ41មកដល់ភ្នំពេញហើយមកដល់យប់ទៀតបងប្អូនទាំងអស់គ្នាប្រហែលជាខ្ទង់ម៉ោង6ទៅម៉ោង7ហើយដែលកញ្ចក់របស់គាត់ហ្នឹងគឺស្រាមកញ្ចុំជើងចាបនៅលើ resistant ពណ៌ខ្មៅអញ្ចឹងបានខ្ញុំតែងតែប្រាប់ថាកញ្ចក់បើសិនជាស្រាមនៅលើ resistant ពណ៌ខ្មៅបងប្អូនគួរតែប្រញាប់ររាន់ធ្វើប្រសិនបើយើងធ្វើមិនតាន់សភាពការទេវានឹងរៀលដើរបែបហ្នឹងបងប្អូនហ្នឹងហើយតាមបច្ចុប្បន្នខែខែចាប់ពីខែនេះទៅគឺថ្ងៃចាប់ផ្ដើមក្តៅទៅក្តៅទៅហើយចូលដល់ខែប្រាំងអញ្ចឹងនឹងធ្វើឲ្យកញ្ចក់រថយន្តបងប្អូនហ្នឹងវាស្រាមឆ្នោតដើរអញ្ចឹងបងប្អូនវាឆាប់រៀលអញ្ចឹងបងប្អូនទាំងគ្នាបាទដោយសារតែទំនុកចិត្តនិងគុណភាពនៃសេវាកម្មតារាជំនាញកញ្ចក់រថយន្តបែបប្រេះស្រាំបងប្អូនក៏បានអញ្ជើញមកដល់ទីកន្លែងបាទនេះមកដល់កន្លែងតារាតែម្ដងបាទមិនជាផ្ទះអតិថិជនទេគឺគាត់អញ្ជើញមកដល់កន្លែងតែម្ដងបាទហើយសម្រាប់សេវាកម្មគឺយើងផ្ដល់ជូនទៅដល់អតិថិជនឲ្យតែណាត់យើងគឺយើងធ្វើឲ្យជានិច្ចបងប្អូនអរគ្នាសម្រាប់កញ្ចក់របស់គាត់នេះគឺវាស្រាមចូលខ្ទង់2ថ្ងៃបងប្អូន2ថ្ងៃតែដោយសារតែម្សិលមិញម្សិលថ្ងៃហ្នឹងគឺអត់មានភ្លៀងដែរហើយចឹងទៅគាត់ក៏ជីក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 ទៀតទៅក៏រៀលថែមទៀតចឹងទៅហើយវាមានចូលទឹកចូលអីដែរនៅពេលដែលយើងអ៊ុតទៅវាឃើញស្នាមដីក្រហមតែជាប់ទៅនឹងសាច់កញ្ចក់ដែរចឹងណាបងប្អូនអរគ្នាហើយសម្រាប់ពីតារាទៅគឺហ៊ានធានាជូននៅការប្រើប្រាស់ទឹកថ្នាំអ្វីដែលយើងនិយាយដដែលដដែលគឺជាប្រភេទទឹកថ្នាំដែលមានគុណភាពមាំជាប់បញ្យូរនិងកាត់ស្នាមមិនល្អជាប្រភេទទឹកថ្នាំបាឡម៉ង់សុទ្ធ100%មិនមែនជាប្រភេទទឹកថ្នាំបាចិនយកមកធ្វើការអ៊ុតជូនអតិថិជនទេហើយអ៊ុតហើយក៏មិនខកចិត្តខកបំណងដែរយើងប្រើប្រាស់បានទៅដល់រាប់ឆ្នាំបងប្អូនងាយនឹងរៀលដែរទៅមុខទៀតទេហើយសម្រាប់ការធានាគឺយើងមានការធានាត្រឹមត្រូវបងប្អូនទាំងអស់គ្នាមិនលុំលុំទេអត់យកលុយទៅអតិថិជនហើយដើរបាត់ទេហើយក៏មានបញ្ហា contact ភ្លាមគឺទៅដល់ plate តែម្ដងបងប្អូនទាំងអស់គ្នាអត់មានឲ្យចាំយូរទេបងប្អូនបាទនេះជាស្នាមដែលយើងបានធ្វើហើយគឺវាលែងឃើញភ្លឺចាំងឆ្វាយដូចមុននេះការដែលយើងអត់ទាន់ធ្វើបងប្អូនគ្រាន់តែក៏លេខឃើញទៅឃើញស្នាមស្នឹមខ្មៅឆ្នោតដើរប្រហែលជាខ្ទង់មកចង្អាមជាងអីចឹងណាបងប្អូនទាំងអស់គ្នាឥឡូវយើងធ្វើហើយគឺវាលែងឃើញដោយមុនទៀតហើយហើយបញ្ជាក់ទៀតបើសិនជាបងប្អូនធ្វើការអត់បងប្អូនក៏អាច call តាមរយៈលេខទូរស័ព្ទមកភ្លាមភ្លាមដែរព្រោះពេលខ្លះខ្ញុំកំពុងជិះម៉ូតូអត់បានឆ្លើយតបបាទអរគុណច្រើន។